បាទជម្រាបសួរពុកម៉ែបងប្អូនបាទនេះមកដល់មួយគ្រឿងថ្មីទៀតហើយកាត់យកពុកម៉ែបងប្អូនបាទបាទប្រភេទ Range Mini បាទពុកម៉ែបងប្អូនបាទ Range Mini បាទពុកម៉ែបងប្អូនឆ្នាំ012បាទប្រភេទឡានស្អាតឡានលះពុកម៉ែបងប្អូនបាទទឹកឆ្នាំនៅមួយជុំបាទពុកម៉ែម៉ាស៊ីនមួយជុំពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានតម្រូវការបាទជាជាលក្ខណៈគ្រួសារក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរយើងខាងមុខនេះបាទសូមកុំភ្លេចបាទជាមួយនឹងប្រភេទឡានលក្ខណៈគ្រួសារបាទគឺប្រភេទ Range Mini ពុកម៉ែបងប្អូនបាទដែលមានឆ្នាំផលិតឆ្នាំ012ពុកម៉ែបងប្អូនបាទកាត់មកពីម្ចាស់ដើមផ្ទាល់ពុកម៉ែបងប្អូនបាទបញ្ជាក់ម្ចាស់ដើមគាត់អឺគាត់ត្រូវថ្លៃគាត់ឲ្យយកទៅកាត់ឈ្មោះបាទគាត់ឲ្យគាត់ប្រើឈ្មោះគាត់អញ្ចឹងបាទគឺម្ចាស់ដើមស្រីពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានតម្រូវការបាទប្រភេទ Range Mini បាទសូមកុំភ្លេចបាទជាមួយអឺឃ្លាំងយើងខ្ញុំបាទនេះកាត់មកដល់ថ្មីថ្មីក្តៅក្តៅតែម្ដងពុកម៉ែបងប្អូនបាទបាទធានាឡានថ្មីបាទ សូម្បីតែផ្លាកលេខក៏កំងដែរពុកម៉ែបងប្អូនបាទផ្លាកលេខគឺគាត់កំងតែម្ដងបាទភ្នំពេញ 2AV 2232បាទពុកម៉ែបងប្អូនបាទ9គ្រាប់បាទបាទគឺប្រភេទកំងតែម្ដងពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានតម្រូវការជាជាលក្ខណៈគ្រួសារក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរយើងខាងមុខនេះបាទសូមកុំភ្លេចបាទពុកម៉ែបងប្អូនបាទក្តៅក្តៅហុយហុយតែម្ដងបាទ Range នេះបាទសំបកកង់ថ្មី4គ្រាប់ពុកម៉ែបងប្អូនបាទលេងហើយបាទជើងក្រោមហាប់ណែនបាទអត់រន់អត់លឿនម៉ាស៊ីនអែមម៉ាស៊ីនប្រអប់លេខកុនស្ទុះបាទម៉ែបងប្អូនបាទបាទរីឯខាងក្នុងបាទខាងក្នុងគឺនៅស្បែកស៊ីននៅឡើយម៉ែបងប្អូនបាទក្អីនៅលេងស្បែកស៊ីននៅឡើយកម្រាល VIP បាទដោយសារជាស្រ័យដោយសារយប់មើលឃើញបាទម៉ែបងប្អូនបាទគឺថ្មីតែម្ដងម៉ែបងប្អូនបាទយកមកដល់ហុយហុយក្តៅក្តៅតែម្ដងម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានតម្រូវការបាទជាជាលក្ខណៈគ្រួសារបាទក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរយើងខាងមុខនេះបាទសូមកុំភ្លេចបាទជាមួយនឹងប្រភេទ Range Mini បាទពុកម៉ែបងប្អូនបាទនេះយកមកពីម្ចាស់ដើមពុកម៉ែបងប្អូនបាទគាត់ថាដាច់គុជមួយបាទពុកម៉ែបងប្អូននេះនេះដាច់ពូលមួយបាទយកមកដល់ថ្មីថ្មីក្តៅក្តៅហុយហុយតែម្ដងទើបមកដល់បាទដល់ឃ្លាំងបាទនេះមិនតបានចូលឃ្លាំងពុកម៉ែបងប្អូនបាទទើបមកដល់ថ្មីថ្មីតែម្ដងបាទចឹងពុកម៉ែបងប្អូនដែលមានតម្រូវការបាទសូមកុំភ្លេចបាទជាមួយនឹងប្រភេទ Range Mini បាទពុកម៉ែបងប្អូនបាទធានាឡានថ្មីពុកម៉ែបងប្អូនបាទចឹងពុកម៉ែបងប្អូនអាចទំនាក់ទំនងបានតម្លៃធូរធូរបាទពុកម៉ែបងប្អូនបាទគឺតម្លៃធូរមែនទែនពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនបាទចង់ដឹងតម្លៃពិសេសបាទអាចទំនាក់ទំនងមកលេខទូរស័ព្ទខ្ញុំបន្ទាប់បាននៅលើអេក្រង់ទូរស័ព្ទបាទពុកម៉ែបងប្អូនបាទបាទអញ្ចឹងសូមអរគុណពុកម៉ែបងប្អូនសម្រាប់ការគ្រប់គ្រងបាទ